បាទជំរាបសួរពុកម៉ែបងប្អូនបាទស្ទឹមកាត់បានថ្មីមួយគ្រឿងទៀតហើយបងប្អូនណាប្រភេទ Rav4 បាទ01ប៉ុង1បាទ Rav4 L ម្ចាស់ដើមទី1បងប្អូនឡានថ្មីអត់មានកន្លែងណាទាស់ទេបងប្អូនណាបាទលេងគុជកាមេរ៉ាមុខក្រោយបាទមញ៉េ Android អីហើយអស់ហើយបងប្អូនសបកកង់អីគឺថ្មីថ្មីទាំងអស់បងប្អូនណាបាទម៉ាស៊ីនប្រអប់លេខគ្រឿងក្រោមគឺអែមទាំងអស់ជួយឲ្យពុកម៉ែបងប្អូនមើលមកជុំបាទស្គុតតាគៀកស្គុតអីគឺនៅសងខាងបងប្អូនបាទថ្មីឯងពុកម៉ែបងប្អូនមើលមកជុំបាទសម្រាប់ពុកម៉ែបងប្អូនចង់បានប្រភេទឡានខ្ពស់បាទសំចៃគុណផ្លូវតែ100000ទេបងប្អូនបាទសាំង100លីត្រអឺ100គីឡូស៊ីតែ7ទៅ8លីត្រទេបងប្អូនស្រួលប្រើប្រភេទ Rav4 ថ្មីបងប្អូនឡាននេះថ្មីហ៎បាទគុណផ្លូវអីហើយអស់ហើយបងប្អូនហើយលេខតួកញ្ចក់បងប្អូនលេខតួចកញ្ចក់គឺនៅមួយជុំបងប្អូនណាបាទអត់មានបាត់កន្លែងណាមួយទេគឺនៅមួយជុំឡានទាំងអស់បងប្អូនបាទបាទនៅមួយជុំឡានគឺប្រភេទឡានអត់មានបុកមានប៉ះបងប្អូនណាចឹងពុកម៉ែបងប្អូនមើលខាងក្នុងបាទមើលខាងក្នុងវាអត់មានកលិតកលាញទេបងប្អូនបាទសាច់កម្មញ៉ៃពុកកម្មញ៉ៃស៊ីនមកវាគឺនៅថ្មីខ្ចីញ៉ាញ់ហ្មងបងប្អូនថ្មីហ៎បងប្អូនឡាននេះបាទនេះមញ៉េថាច់កាមេរ៉ាមុខក្រោយគឺមានមួយសេតអត់មានខ្វះកន្លែងណាទេបាទកាមេរ៉ា VIP ពុកម៉ែបងប្អូនយកទៅចាក់សាំងជិះបងប្អូនឡាននេះថ្មីបាទមើលក្នុងវាមិនលះមែនទែនហ្មងតាមញ៉ៃវាឡើងខ្ចីញ៉ាញ់ហ្មងបងប្អូនណាបាទឲ្យក្រោយមានរីដូមានអីក្រោយទៀតបងប្អូនប្រភេទឡានសំណុំថ្មីស្អាតណាបាទបងប្អូនមើលខាងនេះទៀតបាទស្មុគទៀតនៅសងខាងអត់មានកលិតកលាញ់ចាំងទ្វាងចាញ់អីអត់មានទេបងប្អូនស្អាតខ្ចីញ៉ាញ់ហ្មងបាទថ្មីខ្ញុំពុកម៉ែបងប្អូនស្រឡាញ់បាទរុះរាន់ហើយនៅអត់យូរទេបងប្អូនហើយថ្មីថ្មីហ្នឹងបាទគាត់តែប្រាក់ប្រហែលគ្រឿងទៅបាត់អស់ហើយបងប្អូនណាលក់អស់ហើយបាទថ្មីមែនតើហ្មងចុះពុកម៉ែបងប្អូនមើលប្លុកម៉ាស៊ីនមួយតិចបាទបងបាទបងប្អូនមើលប្លុកម៉ាស៊ីនបាទយ៉ាយក្បាលបូមចូលទៅបាទទៅទាំងអស់លំបុកឡានអត់មានបុកមានប៉ះបងប្អូននិយាយមកចំទៅបាទថ្មីអត់មានកន្លែងណាទាស់ទេចាំពុកម៉ែបងប្អូនស្រឡាញ់បាទរួចរាល់ណា